Okay, so today all pro and all sin all khnia som swakom ma kan channel pro sun gaming hai ka som swakom ma kan video thmey robos khnyom bat pro sun gaming phong nae hai thngai ni dae khnyom mok prab ne tang khnia ampi robiep chok katik kuch ne khnia katik kuch tang os nang hai nang baop lue ni hai nang hero chruno hang lue ni ne khnia hai nang skin ka phleung ne khnia ni skin ka phleung hai nang skin ka phleung krom ni muoy tien ne khnia kư yo ban pat pat tam ne khnia kron tae meur video khnyom pi dam ro hot da chop tau tenia tha phoe yo ban yo ma leik ban ne khnia hai vi nang chanh ao jeung yo no thngai khang mok nang ne khnia thngai update ne khnia vi ao jeung yo ban pat pat ne khnia okay ne khnia mun nang chou dal video robos khnyom bat pro ton gaming ខ្ញុំសូមជួយពឹងចិត្តអ្នកនរគ្នាសូមជួយមើលវីដេអូខ្ញុំមកដល់ចប់ចប់ផងហើយជួយចុច Subscribe ដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទ Prozone Gaming ដើម្បីធ្វើវីដេអូ event ថ្មីថ្មីចែកជូនអ្នកនរគ្នាទស្សនាដោយពេញចិត្តតែម្ដងអ្នកនរគ្នាអូខេអ្នកនរគ្នាមុននឹងចូលវីដេអូរបស់ខ្ញុំខ្ញុំសូមចុច claim ទីសិនអ្នកនរគ្នាចុច claim យកដាក់យកអីសិនអ្នកនរចាំខ្ញុំតិចអ្នកនរខ្ញុំជួយ claim យកនេះសិននេះលុយខប់ស្រីតែម្ដងហីតែកៅលុយអ្នកនរខ្ញុំសូមជួយ claim តិចសិនអ្នកនរអ្នកនរខ្ញុំមុនចូលទៅវីដេអូរបស់ខ្ញុំខ្ញុំសូមបើកយកអាវនេះមួយទៅសិនណាអាវរបស់ខ្ញុំនេះអាវនេះគេឲ្យដាច់តែម្ដងនេះអាវនេះគឺខប់សេរីតែម្ដងនេះបាច់ដាច់ហើយនេះខ្ញុំសូមចុច claim យកមកសិនណាអូខេអ្នកនរឥឡូវក៏មកខាតពេលវេលាយូរយើងចូលទៅមើល event នឹងតែម្ដងអ្នកនរគឺ event ថ្មីនឹងតែម្ដងវានឹងចេញនៅ update ខាងមុខនឹងតែម្ដងនេះវា Wi-Fi update មកគឺវាដាក់ឲ្យយើងតែម្ដងអ្នកនរឥឡូវមើល event នឹងតែម្ដងអ្នកនរ event នឹងគឺមាននេះមាន hero ហើយនឹងក៏ plan ខ្ញុំប្រាប់ខាងដើមវីដេអូចឹងអ្នកនរហើយ event នឹងវាចេញ event login អ្នកនរវា login ឲ្យយើងយើង login ទៅយើងនឹងបានវាអញ្ចឹងគឺវាចេញនៅថ្ងៃទី9ថ្ងៃទី9ដល់ថ្ងៃទី13ថ្ងៃទី9ខែហ្នឹងអ្នកខែយើងហើយយើងដល់ថ្ងៃវាតម្លាក់ហ្នឹងមកយើង login ទៅគឺបានអ្នកគ្នាគឺយកបានលេងតែម្ដងឥឡូវយើងមកមើលនេះ event នេះ event អីនេះគឺវាចាញ់ថ្ងៃទី12អ្នកនរទី12ខែហ្នឹងដែរអ្នកនរហើយ event ហ្នឹងវាចាញ់មកវាឲ្យយើងលេងអ្នកនរចាំមើលមកអត់ទៅច្បាស់ថ្ងៃហ្នឹងអ្នកនរលេងទៅលេងដើម្បីលេងហ្នឹងលេងដើម្បីយកប្រអប់អ្នកនរប្រអប់លើអ្នកនរបើយើងលេងបាន5ទីយើងបានប្រអប់លើនឹងមួយហើយប្រអប់ហ្នឹងយើងអត់ដឹងថាក្នុងហ្នឹងវាមានអីអ្នកនរអ្នកនរចាំលេងទៅអ្នកនរវាឲ្យយើងអត់មើលទៅអ្នកនរគឺចាំអត់មើលតាមហ្នឹងទៅអ្នកនរហើយបើយើងលេងបាន10នាទីយើងលេងបាន10នាទីយើងបានកុញមកក្រាបអ្នកនរបានកុញនឹងមកក្រាបហើយយើងលេងវាអត់បញ្ជាក់ថាឲ្យយើងលេងវាអីយើងលេងវាអីក៏បានដែរអ្នកនរគឺវាឲ្យតាមដល់ធ្វើម៉េចឲ្យទៅបាននាទីមកអ្នកនរយើងឲ្យទៅម៉េចឲ្យបានលេងអ្នកនរយើងលេងវាអីក៏បានអ្នកបើយើងលេងបាន20នាទី20នាទីវាដូចជាឲ្យយើង3កុចនេះ3កុចបន្ថែមទៀតបើយើងលេងបាន20នាទីនេះនេះអាចលេងវាអីក៏បានដែរអ្នកនរវាអត់ប្រកាន់ទេនេះបើយើងលេងនេះអានេះកុចសំខាន់នេះគឺ6ក្រាមនេះ6ក្រាមនេះវាឲ្យយើង free ដែរអ្នកនរ6ក្រាមនឹងយើងលេង30នាទីនេះ30នាទីវាឲ្យយើង6ក្រាមបន្ថែមទៀតនេះកាន់យើងលេងវាអីក៏បានដែរគឺឲ្យតែបានយើងឲ្យតែយើងបានចូលលេងអ្នកនរយើងលេងវាប៉ារ៉េប្រុសអីពេញនឹងប្រហែល custom វា rank
classic ấy bọn đấy prof mình đang bán được nè thứ mấy bạn bạn màu mà nữa nè bạn màu vô màu bạn màu lấy nó không nâng tới về bây giờ trên bị lấy nâng máu về ở dương tạm đoan nè ở dương claim vô tạm đoan ok nè nè lâu video nhóm miền tập bàn năng tí nhưng mà prap nè tao khi miền tập bàn năng thì miền tập bị ivan năng tí hay sản phẩm nè đã chơi chết được nhóm bát pro son kèm mình xong chui cho anh subscribe anh mơ video nhưng đã chọc chọc hơn hãy đã xin nha mấy đáy lăng lưu hơn nữa nè hãy nhầm miền tập bản năng thế ở cô nè nè bye bye.